ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមចែករំលែកពុកម៉ែបងប្អូននៅរុក្ខជាតិមួយប្រភេទដែលពុកម៉ែបងប្អូននៅតាមស្រុកស្រែចម្ការហៅថាដើមរុក្ខជាតិមមីងខ្មោចពុកម៉ែបងប្អូនណាសម្រាប់ការចែករំលែករបស់ខ្ញុំនេះខ្ញុំសូមអធិស្ឋានទុកជាមុនបើសិនជាខ្ញុំចែករំលែកទៅមានការខុសឆ្គងអីសូមពុកម៉ែបងប្អូនណាអធិស្ឋានហើយពេលខ្លះដូចជារុក្ខជាតិនេះចឹងបើសិនជាអាចយកទៅធ្វើជាឱសថបានសូមមុននឹងយកទៅធ្វើជាឱសថពុកម៉ែបងប្អូនត្រូវតែណាសាកសួរចាស់ព្រឹទ្ធាចារ្យនៅក្នុងភូមិឬក៏អ្នកជំនាញផ្នែកឱសថបុរាណខ្មែរពុកម៉ែបងប្អូនណាមុននឹងយកទៅប្រើប្រាស់អញ្ចឹងពុកម៉ែបងប្អូនដើមមមីងខ្មោចនេះគឺបាទវាងាយស្រួលក្នុងការដុះមែនទែនពុកម៉ែបងប្អូនភាគច្រើនវាដុះនៅតំបន់ទំនាបដែលមានទឹកគ្រប់គ្រាន់នោះបងប្អូនឬក៏តំបន់សើមអញ្ចឹងប្រភេទដើមនេះគឺវាតែងតែដុះតាមសួនច្បាររបងផ្ទះប្រជាជនឬក៏តាមបណ្ដោយផ្លូវផ្សេងៗដែលនៅក្បែរប្រឡាយពុកម៉ែបងប្អូនហើយវាចាប់ដើមលូតលាស់ដុះលូតលាស់ហ្នឹងគឺដើមរដូវតែម្ដងហើយសម្រាប់ដើមមមីងខ្មោចនេះពុកម៉ែបងប្អូនសម្រាប់ការរបស់វាពុកម៉ែបងប្អូនណាមានពណ៌លឿងនិងបណ្ដូលមានពណ៌ត្នោតពុកម៉ែបងប្អូនហើយផ្លែរបស់វាហ្នឹងគឺមានរាងប្រវែងពណ៌បៃតងរាងដូចជាសណ្ដែកបាយហើយនឹងមានរោមព័ទ្ធជុំវិញពុកម៉ែបងប្អូនការវានៅពេលដែលក្តោបគឺមានពណ៌បៃតងណាដែលមានក្រវ៉ាត់ពណ៌ក្រហមបងប្អូនហើយប្រភេទស្លឹករបស់វាគឺវាមានឆែក5ក្នុងស្លឹកនីមួយៗមានរាងប៉ោងត្រវែងស្រួចចុងបងប្អូនត្រវែងស្រួចចុងនិងដើមរបស់វាមានពណ៌បៃតងចាស់បងប្អូនណាមានពណ៌បៃតងចាស់ហើយនឹងវាមានរោមព័ទ្ធជុំវិញដោយរោមពណ៌សថ្លាដូចគ្នាពុកម៉ែបងប្អូនសម្រាប់ស្លឹករបស់រុក្ខជាតិមមីងខ្មោចនេះស្លឹករបស់វាគឺអាចយកទៅណាផឹកនៅពេលដែលបងប្អូនមានអារម្មណ៍ថាខ្លួនឯងនឹងបាត់ជើងតូចមានការរអាក់រអួលឬក៏បណ្ដេញខ្យល់ឬក៏បន្ទន់លាមកនិងបំបត្តិការឈឺក្បាលសម្រាប់ផ្ការបស់វាពុកម៉ែបងប្អូនសម្រាប់មេរោគបាទសម្រាប់ព្រូនហើយនឹងឫសរបស់វាខាត់ឈាមសម្រាប់អ្នកដែលឈាមនៅជើងធ្មេញណាតែងតែឈាមនៅតាមជើងធ្មេញហ្នឹងក៏អាចដាក់ទៅបាត់ដែរសម្រាប់ផ្លែរបស់វាគឺបញ្ចុះព្រូនឬក៏បញ្ចុះទឹកនោមពុកម៉ែបងប្អូនបើយោងតាមឱសថសិភៅឱសថបុរាណខ្មែរក្នុងការប្រើប្រាស់គឺរុក្ខជាតិនេះនៅពេលដែលហាលស្ងួតគឺយើងអាចប្រើប្រាស់ចន្លោះពី10ទៅ15ក្រាមសម្រាប់ស្ងោរផឹកក្នុងមួយថ្ងៃបងប្អូនអញ្ចឹងបើសិនជាបងប្អូនគិតថាចង់យកឱសថឬក៏ចង់យករុក្ខជាតិនេះយកទៅធ្វើថ្នាំសម្រាប់ព្យាបាលណាអាការៈណាមួយដែលខ្ញុំជម្រាបខាងលើសូមពុកម៉ែបងប្អូនណាអាចសាកសួរចាស់ព្រឹទ្ធាចារ្យនៅក្នុងភូមិសិនឬក៏អ្នកជំនាញផ្នែកឱសថបុរាណបាទដើម្បីសាកសួរនៅពេលដែលប្រើហើយខ្លាចប៉ះពាល់ដល់សុខភាពពុកម៉ែបងប្អូនអញ្ចឹងខណៈនៅពេលនេះពុកម៉ែបងប្អូនខ្ញុំក៏ដល់ទីបញ្ចប់ដែរសូមអរគុណពុកម៉ែបងប្អូនដែលតែតាមដានទស្សនានៅ page របស់ខ្ញុំសូមអរគុណសូមជម្រាបលា